ยังมีน้ำนองคลางแมนเทน I'm so joyful today. บองปอนมาตีกันไรนี่มันแมนจีเรื่องใจดอนโนไล It's not an accident that you're here today. ส่วนมือมุกในจัดค้างยืงให้ในเยติการกอดทามันแมนใจดอนโนไล Look at your neighbor and say, it's not an accident. ปรับกอดทันแนวโมดที่นี่มันแมนใจดอนเนี่ย You're not here by accident. ไอ้บองปอนดังทายืงจิมนุปิเศษ Do you know that you are special? วินดังไง You know? ยืงจิมนุได้พิเศษให้มีน้ำลายแต่สำหรับพระองค์ You are special and you are valued by God. ในครั้งเพลงของปีปรับทายืงจีปูจรึ The Bible says that we are the chosen seed, ปูจรึ the chosen people. จีปูได้เตรียมนึงบังการพอล It's like the seed that's ready to give มันจีปูธรรมดาเต้ not just a normal seed, จีปูได้จรึ but it's the chosen one. นี่จีอัตสัญญาณរបស់យើង This is our identity. យើងនៅក្នុងស៊េរីមួយដែលនិយាយអំពីបញ្ឆេះ We're in this series called Ignite ហើយប្រហែល Passion. ជាបងប្អូនទាំងអស់គ្នាគិតរយៈពេលប្រហែលសប្តាហ៍នេះបងប្អូនមានអារម្មណ៍ថាយើងមានអារម្មណ៍ថាយើងកំពុងតែងុំអាចឆេះតិច And maybe over the last few weeks, you're feeling more and more fired up. តែនៅថ្ងៃនេះយើងនឹងឆេះតិច And we're ready to go today. យើងនឹងឆេះទាំងអស់ We're going to burn it up. ព្រោះខ្ញុំយកពេលវេលា15ឆ្នាំដែលខ្ញុំដើរជាមួយព្រះអង្គដាក់នៅក្នុងសារនេះទាំងអស់ Because I seriously took 15 years of my relationship with Jesus and I put it into this ខ្ញុំនឹង message. បង្ហូរដាក់ក្នុងនេះទាំងអស់ It's just going to overflow. ដូច្នេះកុំទប់ឲ្យឆោតពីព្រោះនេះជាភ្លើងដែលមកពីព្រះអង្គ So don't hold back. This is the fire from God. ដូច្នេះបានជាប្រធានបទរបស់យើងនៅថ្ងៃនេះយ៉ាងពីភាពឆេះឆួលដូចជាភ្លើងឆេះព្រៃ So that's why our topic today is passion like a wildfire. វ៉ាវអត់មានណាវ៉ាវ Nobody said wow. មូលហេតុដែលសារតែនៅក្នុងជីវិតរបស់យើងមានភ្លើងពីរប្រភេទ Because there's two kinds of fire in our lives. ខ្ញុំចង់ឲ្យបងប្អូនមើលគំរូភ្លើងទៀន So I want you to look at this example of ពីការពិតយើងហៅវាថាជាភ្លើងដែរ This is a fire as well. It's a fire for a candle. តែវាជាប្រភេទដែលជាភ្លើងទៀន Okay, so this is a candle fire. នៅពេលដែលទៀននេះឆេះ So when it's on fire, វាងាយរងគ្រោះមែនតើ it's easy to put this fire out. សូម្បីតែខ្យល់តែបន្តិចល្មមក៏វាអាចឲ្យលុតបានដែរ It doesn't take much of a breeze. ខ្យល់ដង្ហើរ Accidentally from the fan. យើងដើរចេញទៅក្រៅខ្យល់បក់ប៉ះបន្តិចវាអាចរលត់ទៅវិញ Even walking out the door, you can get a breeze and it'll សូម្បី blow តែយើ out. ងប្រើខ្យល់តែបន្តិច And all I have to use is a little bit of ហើយ air ហើយផ្លុំបលុតវា and blow it out. Done. នេះជាអំណាចរបស់ភ្លើងទៀន This is the power of this kind of fire. ប៉ុន្តែមានអំណាចនៃភ្លើងមួយទៀតដែលមិនងាយនឹងបលុតបាន But there's another kind of fire with a different power. ហើយភ្លើងមួយនេះបើឆេះកាន់តែខ្លាំងបើកាន់តែឆេះបើមានខ្យល់បក់កាន់តែខ្លាំងវារឹតតែឆេះខ្លាំង And it's so difficult to put out because any kind of breeze makes it even stronger. គឺជាភ្លើងឆេះព្រៃ It's a wildfire. យើងមើលវីដេអូជាមួយគ្នា Let's look at this video together. នេះជាភ្លើងឆេះព្រៃដែលនៅកាណាដា This is a wildfire that happened in Canada. ហើយភ្លើងឆេះព្រៃមួយនេះប្រើយន្តហោះច្រើនមែនទែនដើម្បីបលុត And many airplanes and helicopters tried to put this out. ប៉ុន្តែអត់អាចបលុតបានទេ And they couldn't get the fire under control. ឆេះកាន់តែខ្លាំងឡើងខ្លាំងទោះបីព្រៃស្រស់ប៉ុណ្ណាក៏ដោយ It didn't matter what was in front of it, it just kept going. ទោះបីយើងមើលទៅហាក់ដូចជាមិនអាចនឹងឆេះ And you think, oh, this won't burn. It would still burn. ប៉ុន្តែវាអាចឆេះបានទាំងអស់ It could still just keep going and burn. នៅក្នុងជីវិតរបស់យើងមានភ្លើងពីរប្រភេទដែរ So in our lives, there's two kinds of fire. ភ្លើងភាពឆេះឆួលដូចជាភ្លើងទៀន There's a passion like a candle និង fire. ភាពឆេះឆួលដូចជាភ្លើងឆេះព្រៃ And then there's a passion like a wildfire. សម្រាប់យើងដែលមានភាពឆេះឆួលដូចជាភ្លើងទៀន So for those of us who have passion like a candle, គឺនៅពេលដែលយើងឃើញអ្នកណាម្នាក់ធ្វើអ្វីមួយបានល្អ and then when you see somebody do something good, យើងលឺអ្នកណាម្នាក់លើកទឹកចិត្តយើងខ្លាំង or
or we heard somebody encourage us. ហើយចិត្តរបស់យើងចង់ធ្វើវាភ្លាម And then we're like, yeah, I want to do that so right now. តែនៅពេលយើងចាប់ផ្ដើមធ្វើហើយយើងជួបបញ្ហា And then we do it, and then there's a problem. ដោយសារតែយើងធ្វើខ្លួនឯងជាភ្លើងទៀន But because we're using our own passion, នៅពេលដែល like a បញ្ហា candle មកដល់ fire, when the problem comes, យើងចាប់ផ្ដើមបាត់បង់ភាពចេះឈួននោះ and then we quickly lose our passion. ខ្ញុំជឿថាបងប្អូនដែលអង្គុយនៅទីនេះសុទ្ធតែមានភ្លើងនឹងទាំងអស់ I know we've all experienced this kind of passion. វាងាយក្នុងការដែលរលត់ទៅវិញ It's so easy to lose it. ភាគច្រើនអាភាពចេះឈួនដែលបានមកពីប្រភពផ្សេងងាយរលត់ទៅវិញណា And the passion that comes from these different sources, it is easy to lose. ប៉ុន្តែមានភាពចេះឈួនមួយទៀតដែលមិនងាយរលត់ទៅវិញ But there's a kind of passion that is not easy to lose or put out. គឺជាភាពចេះឈួនដែលមកពីព្រះ And it's the passion that comes from God. ហើយភាពចេះឈួនមកពីព្រះនេះគឺការឡើងមិនមែនការឡើងចេញពីអារម្មណ៍របស់យើងទេ Because it doesn't come from our own feelings. គឺការឡើងចេញពីទំនាក់ទំនងរបស់យើងផ្ទាល់ជាមួយនឹងព្រះអង្គ It comes from our personal relationship that we have with God. ការឡើងចេញពីបទពិសោធន៍របស់យើងផ្ទាល់ជាមួយព្រះអង្គ It comes from the encounters and the experiences we've had with God. ការឡើងនៅពេលដែលព្រះអង្គបានប៉ះពាល់ជីវិតរបស់យើង It comes from when we've received a personal touch from God. ហើយយើងត្រូវការភ្លើងនៃភាពចេះឈួលបែបនេះ This is the kind of passion ពី we ព្រោះភាពចេះ need. ឈួលដូចជាភ្លើងទៀននៅពេលបញ្ហាមកដល់យើងនឹងរលត់ទៅវិញ Because the passion that's like a fire of a candle, it's so easy to lose យើង it. ឆេះមកផ្លែតយើងរំភើបបានមកផ្លែតយើងរលត់ទៅវិញ We're so excited, but then we lose it right ប៉ុន្តែ away. នៅពេលយើងទទួលបានការប៉ះពាល់មកពីព្រះ But when we get a touch from the Holy Spirit, ភ្លើងនេះអត់រលត់ទៅវិញទេ this fire does not ឧ go បសគ្គកាន់តែ out. ខ្លាំងរឿងរ៉ាវកាន់តែខ្លាំងយើងឆេះកាន់តែខ្លាំង And the obstacles hit us even more, we get even more ហើយ passion. ក៏គ្មានអ្វីអាចទប់បានដែរ And nothing can stop នៅ you. ពេលដែលមនុស្សម្នាក់មានភាពចេះឈួលនៅក្នុងខ្លួន And when and if someone has this kind of passion in them, គាត់អាចធ្វើគ្រប់ការទាំងអស់បាន they can do anything. គ្មានអ្វីដែលមិនអាចទៅរួចនោះទេ There is nothing នៅពេលដែល impossible. មនុស្សម្នាក់ដែលមានដួងចិត្តឆេះឈួល When somebody has this kind of passion in their hearts. នេះជាហេតុផលដែលយើងត្រូវការភាពឆេះឈួលមួយដែលអត់ចេះរលត់ And that's why we need the kind of passion that doesn't go out. នៅក្នុងព្រះគម្ពីរមានបរិសម្នាក់ In the Bible, there is a man. គាត់ឈ្មោះម៉ូសេ His name was Moses. គាត់ជាម្នាក់ដែលជាម្នាក់ដែលគ្រួសាររបស់គាត់ដែលបងប្អូនរបស់គាត់ត្រូវជាប់ជាទាសកររងទុក្ខវេទនា And his entire family were slaves, and it was very difficult with the suffering. នៅពេលដែលគាត់ឃើញទុក្ខលំបាកបែបយ៉ាងដូចនោះគាត់មានអារម្មណ៍ថាគាត់ចង់ជួយពួកគេឲ្យមានសេរីភាព And when he saw the suffering of his family, he felt he wanted to help. គាត់ខំប្រឹងគាត់បំពាក់ខ្លួនឯងនៅចំណេះដឹងនៅជំនាញទាំងជំនាញចម្បាំងជំនាញក្នុងការដែលទាំងប្រាជ្ញាផ្សេងៗគាត់ខំប្រឹងមែនទែន And he really did everything he could to make it work, make it happen, think about what he could learn and the skills he could get to set his people and his family free. ចឹងគាត់ចាប់ផ្ដើមក្រោកឡើងគាត់និយាយថាខ្ញុំនឹងជួយសង្គ្រោះប្រជាជាតិនេះឲ្យមានសេរីភាព So he decided he would be the one to save his people. នៅពេលនោះគាត់មិនទាន់បានប្រឈមមុខមួយស្ដេចផារ៉ោនៅឡើយទេ And he had not come face to face with the king at that គាត់ time. គ្រាន់តែប្រឈមមុខមួយតបធម្មតាទេ He just came face to face with maybe a regular guard, ម៉ូសេបរាជ័យ and he failed. គាត់បាក់ទឹកចិត្ត And he was so discouraged. គាត់ខកចិត្ត He was so broken. គាត់ចាប់ផ្ដើមរត់គេចចេញពីបញ្ហា And he ran from his problem. នៅពេលដែលយើងពឹងអាងលើអ្វីដែលយើងមានដើម្បីរក្សាភាពឆេះឈួលនេះយើងនឹងរលត់ទៅវិញ When we just depend on our own emotion and feeling to drive our passion. តែមានពេលមួយនៅពេលដែលម៉ូសេគាត់រត់បរាជ័យម្ដងតទៀតគាត់បានមានបទពិសោធន៍ជាមួយព្រះអង្គ We lose it. So there was one day where Moses, he had an encounter with God. នៅក្នុងគុំបន្លាមួយដែលឆេះមិនសោះ It was called a burning bush, and it didn't burn up. ពេលហ្នឹងជាភ្លើងនៃភាពឆេះឈួលរបស់ព្រះ And it was like the fire of the passion of បានឆេះ God. ឡើងហើយម៉ូសេបានមានបទពិសោធន៍ជាមួយព្រះអង្គនៅកន្លែងហ្នឹង And that's when Moses encountered ព្រះ God. អង្គចាប់ផ្ដើមប៉ះពាល់ជីវិតម៉ូសេផ្ទាល់ And God touched his life. ម៉ូសេចាប់ផ្ដើមស្គាល់ព្រះអង្គកាន់តែច្បាស់ And he began to know who God is. ម៉ូសេចាប់ផ្ដើមក្រោកឡើងសារជាថ្មីម្ដងទៀត And he stood up again. ម្ដងនេះជាមួយនឹងអំណាចរបស់ព្រះគាត់បានចេញទៅដោយអំណាចរបស់ព្រះអង្គ And he went out in the power of God. គាត់រត់ទាំងបាក់ស្បាតតែគាត់ត្រឡប់ទៅវិញជាមួយនឹងអំណាច And he had
run away from his problem, but after he encountered God, he was able to go back with ពីមុន authority. គាត់ជាម្នាក់ដែលតែងតែភ័យខ្លាចតែងតែចង់រត់គេចពីបញ្ហាពីឧបសគ្គពីស្ដេចដែលគាត់ដែលជាខ្មាំងសត្រូវរបស់គាត់ Because he used to be someone who lived in fear and his failure weighed down on him. ប៉ុន្តែម្ដងនេះនៅពេលដែលគាត់មានបទពិសោធន៍ជាមួយព្រះអង្គនៅពេលដែលព្រះអង្គប៉ះពាល់គាត់ចេញទៅដោយមិនមានការភ័យខ្លាចអ្វីទាំងអស់ But it took an encounter with God that he would go back with authority and power to bring his people. គាត់មិនត្រឹមតែមិនមានពីភ័យខ្លាចទេគាត់ថែមទាំងនាំសេចក្តីសង្គ្រោះទៅកាន់ក្រុមគ្រួសាររបស់គាត់ទៅកាន់ញាតិសន្តានទៅកាន់ពូជសាសន៍របស់គាត់ដែរ So he was able to not just receive his own personal freedom, but he was able to go back and set his people free. ហើយម្ដងនេះអត់មានអ្នកណាម្នាក់អត់មានអ្វីមួយអាចឈរនៅពីមុខម៉ូសេបានទេ And that time nothing could stand in the way of Moses. ប្រហែលជានៅក្នុងជីវិតរបស់យើងធ្លាប់បាក់ស្បាត Maybe in our lives we've encountered failure. យើងធ្លាប់ក្រោកឡើងយើងចង់ធ្វើអីមួយ We've wanted to stand up and do something great. ប៉ុន្តែយើងបរាជ័យ But then we failed. ហើយយើងចាប់ផ្ដើមបាក់ And we feel shame. ហើយយើងចាប់ផ្ដើមភ័យខ្លាច We យើងចាប់ feel fear. យើងចាប់ផ្ដើមរត់គេចចេញពីបញ្ហា And we run away from our problems. ចាប់ផ្ដើមរត់គេចចេញពីឧបសគ្គដែលយើងកំពុងប្រឈមមុខ We run away from our challenges. តែខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នានៅយប់នេះ I want to say this tonight. នៅពេលដែលយើងចាប់ផ្ដើមមានទំនាក់ទំនងជាមួយនឹងព្រះអង្គ When we begin to have a personal relationship with នៅពេលដែល God, ព្រះអង្គចាប់ផ្ដើមប៉ះពាល់ជីវិតរបស់យើង and when He touches our lives, បងប្អូននឹងក្រោកឡើងម្ដងទៀតហើយខ្លាំងជាងមុន we will stand even stronger than before. បងប្អូននឹងក្រោកឡើងម្ដងទៀតហើយនាំសេចក្តីសង្គ្រោះនេះទៅកាន់គ្រួសាររបស់យើងដែរ We will rise and bring the light of God to our យើង families. ក្រោកឡើងជាមួយអំណាចដែលមកពីព្រះអង្គ We will arise and receive the មិនមែន power ជា of អំណាច God. របស់យើងទៀតទេ Not our own power, ប៉ុន្តែអំណាចរបស់ព្រះនៃឋានសួគ៌ but the power of our ដែល God បង្ in កើតផ្ទៃ heaven. មេឃនិងផែនដី The one who created the heavens and the earth. នេះជាហេតុផលដែលម៉ូសេអត់មានការភ័យខ្លាចទោះបីស្ដេចផារ៉ោនមានទ័ពរាប់ម៉ឺននាក់ក៏ម៉ូសេអត់ខ្លាចដែរ And this is why Moses was no longer afraid even to stand in front of the king and his thousands of armies. ពីមុនយើងរស់នៅក្នុងភាពភ័យខ្លាចនៅពេលឧបសគ្គមកដល់យើងរត់ពួន Before, when we lived in fear, an obstacle came, a challenge came, and we would just want to go hide. ប៉ុន្តែនៅពេលដែលយើងមានបទពិសោធន៍ជាមួយព្រះអង្គយើងមានព្រះអង្គនៅជាមួយយើងព្រះអង្គប៉ះពាល់ជីវិតរបស់យើងលែងមានការភ័យខ្លាចអ្វីទាំងអស់ But as we encounter God, we lose our fear. ដែលម៉ូសេអាចនាំសេចក្តីសង្គ្រោះតាមរយៈជីវិតរបស់ម៉ូសេព្រះអង្គអាចនាំសេចក្តីសង្គ្រោះទៅកាន់កូនចៅអ៊ីស្រាអែលបានព្រះអង្គនឹងប្រើជីវិតរបស់យើងនាំសេចក្តីសង្គ្រោះទៅកាន់គ្រួសាររបស់យើងបានដែរ And if God could use Moses to bring salvation to his family, God can use each one of us to bring salvation to our ព្រះ families. អង្គអត់គ្រាន់តែប្រគល់អំណាចនេះទៅលោកម៉ូសេតែប៉ុណ្្នឹងទេ Because he didn't just give Moses power and authority. ព្រះអង្គប្រគល់អំណាចនេះមកកាន់យើងទាំងអស់គ្នាដែលនៅទីនេះ He gives us power as well. ដូច្នេះដែលយើងអង្គុយទីនេះមិនមែនចៃដន្យទេ It's not an accident that you're អ here ង្គរើស tonight. យើងឡើង God chose ព្រះ you. អង្គឲ្យអំណាចយើង He wants to empower ក្នុង us. ព្រះគម្ពីរយ៉ូហានជំពូក1ខ12 This is what John chapter 1 verse 12 ព្រះ says. អង្គមានបន្ទូលយ៉ាងដូចនេះប៉ុន្តែអ្នកណាដែលទទួលទ្រង់គឺអ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់ប្រទានអំណាចឲ្យត្រឡប់ជាកូនព្រះ Yet to all who did receive him, to those who believed in his name, he gave the right to become children of God. ព្រះអង្គប្រទានឲ្យយើងមានអំណាច God, he gave us power. អំណាចជាកូនរបស់ព្រះ The right to អំ be ណាច the children. អំណាចក្នុងការនាំការព្យាបាល To bring healing. អំណាចក្នុងការនាំការស្ដារឡើងវិញ The power to bring អំ restoration. ណាចក្នុងការនាំសេចក្តីសង្គ្រោះ To bring salvation. ទៅកាន់ក្រុមគ្រួសាររបស់យើង To our ទៅកាន់ families. កន្លែងការងាររបស់យើង To our ទៅកន្លែងសា workplaces. លារបស់យើង To our schools. នៅសង្គមសហគមន៍របស់យើង To our communities. ហើយសម្រាប់ប្រជាជាតិរបស់យើង And our people. នេះជាអំណាចដែលព្រះអង្គឲ្យយើង This is the power that God ហើយ gives ព្រះអង្គ us. ចង់យើងចេះប្រើអំណាចនេះនាំការសង្គ្រោះនេះទៅកាន់មនុស្សជុំវិញខ្លួនយើង And God wants us to know how to use the power that he's given us to bless others. តែសំណួរសួរថាតើខ្ញុំអាចចាប់ផ្ដើមភាពឆេះឈួលនេះយ៉ាងដោយរបៀបណា But the question is, how can I get this kind of passion? ព្រោះភាពឆេះឈួលពិតជាអស្ចារ្យខ្លាំងមែនទែន Because this is amazing. វាផ្លាស់ប្ដូរជីវិតរស់នៅរបស់យើងទាំងស្រុង
It would change the way we live. ផ្លាស់ប្ដូរការគិតរបស់យើង It would change the way we think. ផ្លាស់ប្ដូរពីគំនិតដែលតែងតែជាជនរងគ្រោះខ្លាយជាម្នាក់ដែលមានគំនិតដែលពេញដោយជ័យជំនះ To go from a victim mentality to a victor mentality. ភាពឆេះឆួលដែលមកពីព្រះអង្គអត់មាននរណាម្នាក់អាចឲ្យបានទេ The passion that comes from God, you can't get from one another. អញ្ចឹងដើម្បីចាប់ផ្ដើមភាពឆេះឆួលនេះបានធម្មតាភ្លើងយើងចាប់ផ្ដើមពី So what does it need to start? យើងឃើញគេខ្ទៀតមិញ What does it need? ផ្កាភ្លើង It needs a spark. យើងត្រូវការផ្កាភ្លើងនៃភាពឆេះឆួល We need a spark of passion. យើងគ្រប់គ្នាត្រូវការផ្កាភ្លើងហ្នឹង This is what we need. ផ្កាភ្លើងនេះយើងអាចទៅរកកន្លែងផ្សេងបានទេ We can't find it somewhere else. យើងអាចរកបានតាមរយៈយើងមានលុយច្រើន We can't find it by having lots of money. តាមរយៈយើងខំប្រឹងយកបណ្ឌិតរៀនយកបណ្ឌិតឲ្យបាន We can't find it by getting lots of ឬក៏យើង status ទទួលបានឋានៈខ្ពស់ or power in វា the អត់បាន world. ផ្ដល់នូវភាពឆេះឆួលមកកាន់យើងទេ This is not where we get our spark តែ of ផ្ទុយទៅវិញ passion. វាព្យាយាមពន្លត់ភាពឆេះឆួលយើងវិញ Actually, these things want to put our passion out. ខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាយល់អ្វីដែលខ្ញុំនិយាយ I think you understand វាព្យាយាមពន្លត់នូវភាពឆេះឆួលរបស់យើង that these things want to put our passion ចឹងផ្កា out. ភ្លើងនៃភាពឆេះឆួលវាកើតឡើងចេញពីទំនាក់ទំនងរបស់យើងជាមួយនឹងព្រះផ្ទាល់ But our passion starts when we begin our relationship with God. អត់កើតឡើងចេញពីកន្លែងណាមួយនោះទេ Doesn't come from anywhere else. ទំនាក់ទំនងរបស់យើងជាមួយនឹងព្រះអង្គ It's our relationship with God. យើងឃើញម៉ូសេច្បាស់មែនតើ You see it really clearly នៅ with ពេលដែលគាត់មាន Moses. ទំនាក់ទំនងជាមួយនឹងព្រះអង្គ When he had a relationship with God, ភាពឆេះឆួលរបស់គាត់គ្មានអ្នកណាម្នាក់អាចទប់បានទេ his passion, there was nobody could stop it. គាត់ចេញទៅជាមួយនឹងអំណាច And he went out with power. ហើយសូម្បីតែស្ដេចផារ៉ានក៏ឈប់ពីមុខគាត់បានដែរ And even the king standing before Moses could not stop him. នៅពេលដែលយើងចាប់ផ្ដើមភាពឆេះឆួលនៅក្នុងជីវិតរបស់យើង Because when we start and spark this passion in our ហើយ lives, ភាពឆេះឆួលនេះចាប់ផ្ដើមចេញផ្កាភ្លើងនៅក្នុងជីវិតរបស់យើង it sparks the passion. វានឹងដុតបំផ្លាញភាពភ័យខ្លាចនៅក្នុងជីវិតរបស់យើង And it will burn up your fear. យើងកាន់តែមានទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយព្រះអង្គ That as we continue to cultivate a close relationship with God, ភាពភ័យខ្លាចការតក់ស្លុតរបស់យើងនឹងរត់ឆ្ងាយចេញពីយើងវានឹងដុតបំផ្លាញចោល and the fear will leave as we focus on Him. ភាពល្វីងជូរចត់ការឈឺចាប់ទាំងប៉ុន្មានផ្កាភ្លើងនោះនឹងដុតបំផ្លាញចោលទាំងអស់ And the bitterness and the pain that we always lived with will be burned up in this fire of បញ្ហា passion. ដែលយើងធ្លាប់គិតថាយើងអាចប្រឈមមុខបានព្រះអង្គឲ្យអំណាចយើងអាចដុតបំផ្លាញវាបានទៀត And the problems that we thought we had to run away from, God will give us the power to overcome. នេះគឺជាផ្កាភ្លើងនៃភាពឆេះឆួល This is the spark of តា passion. មរយៈទំនាក់ទំនងរបស់យើងផ្ទាល់ជាមួយនឹងព្រះអង្គ It's our personal ខ្ញុំ relationship ចង់ with ប្រាប់ពុកម៉ែបងប្អូន Jesus. ទាំងអស់គ្នាថាទំនាក់ទំនងរបស់យើងជាមួយព្រះអង្គកាន់តែជិតស្និទ្ធ And I just want to say, cultivate this intimate relationship. យើងនឹងលែងភ័យខ្លាចអ្វីទាំងអស់ And then our fears will go. មិនថាភ្នំនៅពីមុខយើងអត់ខ្លាច Doesn't matter if they're in front of us. មិនថាស We មុទ្រនៅពីមុខ won't be យើង afraid. ព្រះអង្គនឹងញែកវាជាពីរ And even if a ocean is in front of us, God will split it in two. ទោះបីបញ្ហាយើងគិតថាដោះស្រាយមិនចេញទៅមិនរួចមានអ្នកណាធ្វើកើតនៅពេលដែលយើងជិតស្និទ្ធជាមួយព្រះអង្គអាចដុតបំផ្លាញវាទាំងអស់ No matter how difficult the problem, no matter how impossible it looks, God will come and make a way. នេះជាអំណាចនៃផ្កាភ្លើងនៃភាពឆេះឆួល This is the power វាអាច that ដុតបំផ្លាញ sparks គ្រប់យ៉ាង the passion. It can destroy those things. នៅពេលដែលយើងចាប់ផ្ដើមមានផ្កាភ្លើងហើយ So number 2, when we have the spark of passion, ហើយផ្កាភ្លើងនេះគឺមកពីព្រះ and it comes from តាម God, រយៈទំនាក់ទំនងរបស់យើងជាមួយព្រះអង្គយ៉ាងជិតស្និទ្ធ from our relationship, ផ្កាភ្លើងនេះចាប់ផ្ដើមឆេះធំឡើង the fire begins to នៅពេលដែលផ្កា grow. ភ្លើងនេះឆេះធំឡើងវាចាប់ផ្ដើមជះឥទ្ធិពលទៅកាន់មនុស្សជុំវិញខ្លួនយើង It spreads influence around the ពីមុន world. វាដុតបំផ្លាញតែអ្វីដែលអាក្រក់នៅក្នុងខ្លួនយើងឯង Because in the beginning, all it did was transform us តែ from នៅពេល inside out. នៅពេលដែលភាពឆេះឆួលចាប់ផ្ដើមឆេះធំឡើងវាចាប់ផ្ដើមរៀលដាលទៅកាន់មនុស្សជុំវិញខ្លួនយើង But as the passion grows,ចាប់ផ្ដើម we ជួយ see it begin to spread to others. ចាប់ផ្ដើមជួយគ្រួសារយើងដុតបំផ្លាញការអាក្រក់នៅក្នុងគ្រួសារយើងដែរ And it helps our families and it destroys the evil things in our families. បន្ទាប់ទៀតវាដុតបំផ្លាញអ្វីនៅក្នុងសហគមន៍យើងដែរ And then the things in our បំផ្លាញអ្វី community. ដែលអាក្រក់ចេញពីសហគមន៍របស់យើង
And it destroys the bad things in our ហើយមាន community. ខ្យល់បក់កាន់តែខ្លាំងវាឆេះកាន់តែខ្លាំង And the more opposition there is to it, the more passion we receive. ដូច្នេះចំណុចទី2នៅពេលយើងមានផ្កាភ្លើងនៃភាពឆេះឆួលយើងចាប់ផ្ដើមជះឥទ្ធិពលវិជ្ជមានទៅកាន់ពិភពលោក So my second point is when we receive the spark of passion, we can initiate influence in our world. ហើយជាបងប្អូនទាំងអស់គ្នាពេលខ្លះយើងមើលមកកាន់ខ្លួនឯងយើងគិតថាតើធ្វើដូចម្ដេចដើម្បីខ្ញុំអាចជះឥទ្ធិពលទៅកាន់ពិភពលោកបានបើខ្ញុំជាគ្រួសារមួយដែលអត់អាចដែលខ្ញុំអៀនខ្មាស់ច្រើនហើយគ្រួសារខ្ញុំអត់សូវជាគេអត់សូវមើលឃើញ And maybe you don't feel seen. Maybe you feel like, how could I ever impact my world? I'm shy. I don't have a lot to give. ហើយខ្ញុំបរាជ័យច្រើនដងមែនទែនតើខ្ញុំងើបមុខយ៉ាងម៉េចរួច And I've failed a lot of times. How can I face this? នៅក្នុងព្រះគម្ពីរព្រះអង្គបានប្រាប់យើងយ៉ាងច្បាស់ថាយើងជាអ្នកណា But the Bible tells us clearly what our identity is. ព្រះគម្ពីរម៉ាថាយពុក7ខ14 This is what អ្នករាល់ Matthew គ្នា says. ជាពន្លឺនៃលោកី That we are the light of the ព្រះ world. អង្គប្រាប់យើងថាអ្នករាល់គ្នាជាពន្លឺនៃលោកី You are the light of the world. ហើយគ្មានទីក្រុងណាដែលនៅលើភ្នំដែលលាក់កំបាំងនោះឡើយ A city built on a hill នេះជាអត្ត cannot ស be ញ្ញាណ hidden. ដែលព្រះអង្គឲ្យយើង This is the sign that he gave us. ព្រះអង្គប្រាប់ថាអ្នករាល់គ្នាជាពន្លឺនៅក្នុងព្រៃ He said, you are like the light in the forest. ប៉ុន្តែយើងជាពន្លឺនៃលោកីនេះជាឥទ្ធិពលដែលព្រះអង្គឲ្យយើង You are the light of the world. This ដូ is ច្នេះបាន the influence we have. បានព្រះអង្គមានបន្ទូលនៅក្នុងអេសាយជំពូក60ខ1ថាដូច្នេះចូលក្រោកឡើងហើយភ្លឺមកចុះ And that's why he said in Isaiah, arise and shine for your light has come. ចូលក្រោកឡើងហើយភ្លឺមកចុះ Arise and shine for your light has មើលមក come. អ្នកចិត្តខាងរបស់យើងនិយាយទៅកាន់គាត់ថាចូលក្រោកឡើងហើយភ្លឺចុះ Look at your neighbor. Say your light has come. និយាយមានទំនុកចិត្តនិយាយប្រាប់គាត់ថាចូលក្រោកឡើងហើយភ្លឺមកចុះ With confidence. Arise. ពីព្រោះពន្លឺរបស់ព្រះសេរីល្អរបស់ព្រះបានចែងចាំងមកលើជីវិតរបស់យើងហើយ Because the light of God is shining ពន្លឺ on របស់ព្រះអង្គបានពេញនៅក្នុងជីវិតរបស់យើងហើយ us. His light is filling our lives. ចូលក្រោកឡើងហើយភ្លឺមកចុះ Arise and shine. សំណួរសួរថាហេតុអីបានយើងត្រូវក្រោកឡើងហើយភ្លឺ Why do we need to arise and shine? នៅក្នុងខ2ប្រាប់ថាពីព្រោះលោកីគ្របដណ្ដប់ដោយសេចក្តីងងឹត Because the second verse says, because the world is filled with darkness. គ្រប់ទាំងជនជាតិគ្របដណ្ដប់ដោយសេចក្តីងងឹត Every nationality, every country has this darkness. បងប្អូនមានដែរមើលនៅជុំវិញខ្លួនយើងមនុស្សពោពេញដោយភាពល្វីងជូរចត់ Have you seen the people around you filled with bitterness? ពួកគេងងឹតដោយការបាក់បែកនៅក្នុងក្រុមគ្រួសារ They have darkness because of the brokenness in their សេចក្តីងងឹត family. នៃជំងឺគ្របដណ្ដប់លើមនុស្សគ្រប់គ្នា And it happens to everybody. សេចក្តីងងឹតនៃភាពល្វីងជូរចត់គ្របដណ្ដប់លើមនុស្សគ្រប់គ្នា And bitterness and this pain hits everybody. សេចក្តីងងឹតនៃបញ្ហាសេដ្ឋកិច្ចបានគ្របដណ្ដប់លើមនុស្សគ្រប់គ្នា Think about our economic status and how difficult it is sometimes. ការបាក់បែកកើតឡើងគ្រប់ទីកន្លែង This brokenness happens everywhere. ការមិនអត់ទោសកើតឡើងគ្រប់ទីកន្លែង Unforgiveness happens everywhere. ការទាំងអស់បានគ្របដណ្ដប់សេចក្តីងឹតបានគ្របដណ្ដប់លើជនជាតិទាំងឡាយ And it happens to every people in every country. ប៉ុន្តែវាមិនមែនជាទីបញ្ចប់នោះឡើយ But this is not the ពី end. ព្រោះព្រះអង្គបានហៅយើងថាយើងជាពន្លឺនៃលោកី Because God said, you are the light ព្រះអង្គចង់ of ឲ្យយើង the world. ក្រោកឡើងហើយបំភ្លឺលោកីនេះ And He wants us to stand up and shine ព្រះ our អង្គចង់ឲ្យ light. យើងឲ្យចង្គៀងដាក់ក្រោមថាំងទេ Not to put us under a ព្រះអង្គប្រាប់ថាគ្មាន basket. អ្នកណាម្នាក់ឲ្យចង្គៀងហើយដាក់ក្រោមថាំងទេ He said, nobody lights a fire and puts it under a ព្រះអង្គចង់ basket. ព្រះអង្គចង់ប្រាប់យើងថាចូលក្រោកឡើងហើយភ្លឺចុះ We want to stand up and shine. Arise and shine. ព្រះអង្គចង់ឃើញអ្នកដទៃផ្សេងទៀតទទួលបានពន្លឺ And God wants to see the people around us receive our light. មានម្នាក់ដែលត្រៀមខ្លួនជាស្រេចចាំបំផ្លាញយើង Because there's somebody who wants to destroy us. វាត្រៀមខ្លួនជាស្រេចមានការបដិញ្ញាចិត្តខ្ពស់ And he's ready and he's committed. ត្រៀមគ្រប់ទាំងអាវុធទាំងអស់ដើម្បីបំផ្លាញក្រុមគ្រួសារទំនាក់ទំនងការរស់នៅរបស់យើង And he has prepared every weapon in order to destroy our families and our lives. អរិយព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីបំផ្លាញ And that's what the enemy does. តែយើងគឺជាទីសង្ឃឹមដែលព្រះអង្គជ្រើសរើស But we are the hope that God has chosen. ដើម្បីឲ្យយើងទទួលបានពន្លឺមួយនេះព្រះអង្គសុខចិត្តយាងមកសូកុតនៅលើឆេះឆ្កាងដើម្បីយើងទទួលបានពន្លឺនេះ
And in order for us to receive this light, Jesus had to come and die on a cross so that we could receive relationship with ភាពឆេះ God. ឆួលរបស់ព្រះអង្គគឺសគត់នៅលើឈើឆ្កាង His passion, Jesus' passion was to die on a cross for us. ហើយព្រះអង្គចង់បកគលការនេះមកកាន់យើងទាំងអស់គ្នា And he wants to bless each ដែលជា one រាជ of us. រើសតាំងរបស់ព្រះអង្គដើម្បីយើងចេញទៅបំភ្លឺនៅក្នុងគ្រួសាររបស់យើងជាមួយមនុស្សជុំវិញខ្លួនយើងដល់សង្គមជាតិរបស់យើង That we go out and we are shine our light to our communities. អរិយវាចង់ឲ្យយើងក្រោកវាអត់ចង់ឲ្យយើងងើបទេ And the enemy wants to push us down. He doesn't want us to arise and shine. សាររបស់ព្រះអង្គចង់ប្រាប់យើងថាចូលក្រោកឡើងកូនរបស់ព្រះអង្គ But the message of the word of God says stand up and shine. ព្រះអង្គដាក់អំណាចនិងឥទ្ធិពលនៅក្នុងខ្លួនរបស់យើង God has given us influence and power. នៅពេលខ្ញុំនិយាយពីឥទ្ធិពលខ្ញុំមើលឃើញរូបភាពមួយ When I think about influence, I remember this picture. ខ្ញុំតែងតែនឹកឃើញរូបភាពមួយហ្នឹង And I always remember this picture. ពុកម៉ែបងប្អូនតើយើងមើលខ្លួនឯងតើយើងនៅកន្លែងណា Do you see where you are right now? អ្នកដែលអង្គុយនៅទីនេះទាំងអស់យើងទាំងអស់គ្នាប្រៀបដូចជាកែមួយដែលនៅលើគេបង្អស់កែមួយដែលនៅលើគេបង្អស់ So it's like we are the cup on the top. យើងមិនមែននៅក្រោមហ្នឹងទេ You're not on the bottom. ពីព្រោះឥទ្ធិពលបើសិនជាខាងលើអត់ទទួលបានទេខាងក្រោមនឹងមិនទទួលបានអ្វីទាំងអស់ But this is what happens is if you're not on the top and you don't receive anything if you're on the top. ប៉ុន្តែនៅពេលដែលខាងលើទទួលបានចាក់បំពេញ But as the top one is filled up and ហើយនៅពេលដែលពេញហៀ overflowing, វានឹងហូរហៀទៅកាន់គ្រួសាររបស់យើង it overflows onto វា the នឹង lives ហូរ of ហៀ the ទៅ people កាន់អ្នកជិត around ខាង us. របស់យើង It overflows into our neighbors. វានឹងហូរហៀទៅកាន់មិត្តភ័ក្តិរបស់យើង And it overflows into our ហូរហៀទៅ friends, កាន់សង្គមរបស់យើង into our ហូរហៀ community, ទៅកាន់ប្រទេសជាតិអ្នកជិតខាងរបស់យើង our country. នេះជាឥទ្ធិពលនិងអំណាចដែលព្រះអង្គបានដាក់នៅក្នុងខ្លួនយើងម្នាក់នេះជាអត្តសញ្ញាណរបស់យើង This is the influence and this is our identity. កុំលាក់វាបន្តទៀត Don't hide it. ឈប់លាក់វាទៀត Stop hiding it. ក្រោកឡើងហើយកាន់អត្តសញ្ញាណមួយនេះងើបឡើងជាមួយនឹងភាពឆេះឆួលរបស់ព្រះអង្គ Stand up and stand in the passion of God and receive it. មានអ្វីដែលអាចបញ្ឈប់យើងបាននោះទេ There's nothing that can stop us. សំណួរសួរថាតើធ្វើដូចម្តេចដើម្បីខ្ញុំអាចនឹងជាឥទ្ធិពលវិជ្ជមានទៅកាន់ពិភពលោកបាន Wow, how can I be a positive influence on the world? ចាប់ផ្ដើមមានការបដិញ្ញាចិត្តរស់នៅជាគំរូល្អដល់មនុស្សជុំវិញខ្លួនយើង It begins with us making a commitment to live as a good example in រស់នៅជាគំរូ everything. ល្អដល់គ្រួសាររបស់យើង To be a good example in បងប្អូន everything to our families. មានការមួយដែលខ្ញុំមើលឃើញ There is something that I've seen. អរិយវាប្រើការមួយដើម្បីបំផ្លាញក្រុមគ្រួសារ And this is what the enemy uses to destroy our families. វាប្រើការដែលយើងមើលរស់នៅទៅខាងសាច់ឈាមហើយយើងមើលទៅកាន់គ្នាទៅវិញទៅមកខាងសាច់ឈាម And often it's us just thinking it's in the natural. It's not a spiritual battle. នៅពេលដែលយើងមើលទៅខាងសាច់ឈាមយើងចាប់ផ្ដើមរវល់ Because when we just look at what we see around us, we just get busy. យើងរវល់ខ្លាំងមែនតើ We're so busy. រវល់ធ្វើការងារ So busy at work ដើម្បីរកចំណូលសម្រាប់ក្រុមគ្រួសារ for, to raise money for our family. រវល់ធ្វើរឿងជាច្រើន So busy. អរិយវាធ្វើឲ្យយើងរវល់ And the enemy ដល់ពេល likes to make ដល់ពេល us យើងរវល់ busy. ច្រើនយើងត្រឡប់មកផ្ទះវិញអារម្មណ៍យើងមួម៉ៅ When we're so busy and then we get home and we're ព្រោះ frustrated. យើងរវល់ហើយយើងអត់បានលទ្ធផលផង So frustrated because we're so busy and not getting រវល់ anything យើងរ done. វល់ហើយយើងបានលទ្ធផលតិចតួចបំផុត Maybe we're not even having a good result from ហើយ our យើងចាប់ផ្ដើមគិតអ business. វិជ្ជមានទៅកាន់គ្នាទៅវិញទៅមក And then we get home and just start thinking negatively about one another. តោះទៀតគ្រួសារចាប់ផ្ដើមមានបញ្ហាជាមួយគ្នារង្គោះរង្គើ And that's when the marriage has a problem. ជាមួយអ្នកជិតខាងរបស់យើងចាប់ផ្ដើមរង្គោះរង្គើ And that's when the neighbors have a problem. ហើយយូរទៅយើងអ្នកជឿព្រះអង្គនិងអ្នកអត់ជឿព្រះអង្គគិតដូចគ្នា And then later on, you say you believe in Jesus, but those who don't believe in Jesus, we end up thinking the same យើងចាប់ផ្ដើម way. គិតថាបើគេរស់នៅអញ្ចឹងខ្ញុំក៏រស់នៅអញ្ចឹងបានដែរ And we think, oh, if they live that way, I can live that way. បើអ្នកមិនធ្វើល្អដល់ខ្ញុំក៏ខ្ញុំមិនធ្វើល្អដល់វិញដែរ If you don't do good to me, I'm not going to do good to you. អរិយវាព្យាយាមប្រើការទាំងអស់ហ្នឹងដើម្បីគ្របបាំងពលឺរបស់យើង And that's what the enemy tries to do, is use that to cover our ដើម្បី light. កុំឲ្យយើងក្រោកឡើងហើយចែងចាំងពលឺរបស់ព្រះអង្គទៅកាន់អ្នកជិតខាងទៅកាន់គ្រួសាររបស់យើង That we feel like we can't arise and shine to our families. នៅថ្ងៃនេះចង់ប្រាប់បងប្អូនទាំងគ្នាចូលក្រោកឡើងធ្វើជាគំរូល្អដល់គ្រួសារនិងសង្គមជាតិរបស់យើង And I just want to tell you, stand up and be a good example to your family. យើងកុំចាញ់បោកអរិយទៀត And then we mess with the enemy instead. កុំឲ្យអរិយបោកយើងបាន
instead of the enemy messing យើង with ត្រូវស្គាល់អត្ត us សញ្ញាណខ្លួនឯង because we know our identity. គ្រប់ការទាំងអស់ដែលយើងធ្វើនៅលើផែនដីគ្រាន់តែជាស្ពានតែប៉ុណ្ណោះ And everything we do here on earth, it's just like a bridge. យើងគ្រាន់តែឆ្លងកាត់ផែនដីនេះបដោះអាសន្នទេ We're just going across it. កន្លែងរបស់យើងពិតប្រាកដគឺនៅឋានសួគ៌ This is just the journey. This is not the destination. Our destination is in heaven. ដូច្នេះយើងគ្រាន់តែឆ្លងកាត់បដោះអាសន្នយើងកុំផ្ដោតទៅលើអាបដោះអាសន្នហ្នឹង And we're going through the problems, but that's not what this is about. យើងប្រើវាដើម្បីជាស្ពានដើម្បីយើងអាចនាំដំណឹងល្អនាំក្តីស្រឡាញ់ទៅកាន់អ្នកដទៃផ្សេងទៀត Everything we have in our life is just like a bridge that we can use to show the light of God as we're on our way. ធ្វើជាគំរូល្អដល់គេទោះបីគេមិនរស់នៅអញ្ចឹងក៏ដោយតែយើងរស់នៅទៅតាមអ្វីដែលព្រះអង្គបង្រៀនយើងហើយរស់នៅទៅតាមផ្លូវដែលព្រះអង្គរៀបឲ្យយើង We arise and shine and we don't do what the world does, but we do what God has called us to do to show the good ទី2ដែលយើង example. អាចធ្វើបាន The next thing that we can do គឺយើងអាចចែកចាយដំណឹងល្អឬក៏ធ្វើជាស្មោបន្តទៅកាន់អ្នកផ្សេងទៀត is to share the gospel with one another or to be a witness. បងប្អូននេះគឺជាគោលដៅធំដែលព្រះអង្គទុកយើងឲ្យមានជីវិតនៅលើផែនដីនេះ And this is a big goal that God gave us and the mission that God gave us as we're here on earth. មិនព្រះអង្គថាយើងនឹងជោគជ័យមានទ្រព្យសម្បត្តិច្រើននោះហើយគឺជាចុងបញ្ចប់នៃជីវិតរបស់យើង It's not about us having victory and just getting rich here on earth. ប៉ុន្តែគោលបំណងពិតប្រាកដដែលព្រះអង្គឲ្យយើងនៅលើផែនដីនេះគឺនាំដំណឹងល្អហើយធ្វើជាស្មោបន្តដល់មនុស្សដទៃផ្សេងទៀត But God is calling us to be a witness of our changed lives, of the testimonies, the things that we've been through that we testify. នៅពេលដែលបងប្អូនដឹងគោលបំណងមួយនេះបងប្អូននឹងមានអំណរបំផុត And as we recognize that this is the goal of God, this is the purpose, we will have so much joy. យើងនឹងស្កប់ចិត្តបំផុត We will have so much គ្រួ satisfaction. សាររបស់យើងនឹងចាប់ផ្ដើមផ្លាស់ប្ដូរ And our families will be អំណរនឹង transformed. ចាប់ផ្ដើមកើតឡើងនៅក្នុងជីវិតរបស់យើង The joy just happens ពី in ព្រោះ our យើងរក families ឃើញគោលបំណងពិតប្រាកដនៅក្នុងជីវិតរបស់យើង because we recognize the purpose of our lives. ពីព្រោះអ្វីផ្សេងទៀតនឹងបាត់ទៅវិញ Because everything else can be lost. ថ្ងៃនេះខ្ញុំចង់ផ្ដល់កិត្តិយសដល់បងប្អូនខ្លះដែលគាត់ខ្ញុំធ្វើការងារជាមួយគាត់ហើយខ្ញុំបានឃើញភាពឆេះឆួលរបស់គាត់ Today, I just want to honor a few people because I've seen the passion of their lives. ខ្ញុំចង់ក្រុមជើញក្រុមស្ម័គ្រចិត្តផ្សាយដំណឹងល្អ I'd like to welcome up the volunteers that go out to share the gospel. សូមជើញឡើងមកខាងលើ Come on up. អមវុធីគាត់និយាយថាខ្ញុំអាយុ69ឆ្នាំហើយ Omvuti said, I am 69 years old. ខ្ញុំទៅជឿព្រះអង្គខ្ញុំស្ដាយក្រោយ I just believed in Jesus. បើខ្ញុំជឿព្រះអង្គមុននឹងប្រហែលជាខ្ញុំអាចនឹងបម្រើព្រះអង្គបានច្រើនជាងនឹង I'm sad if I had known Jesus before this, I would have been able to share with even more people. គាត់មកស្ម័គ្រចិត្តទាំងព្រឹកទាំងល្ងាចពីថ្ងៃអង្គាររហូតដល់ថ្ងៃសុក្រ They go out and share the gospel from ពេលខ្លះខ្ញុំបារម្ភ Tuesday until Friday. ខ្ញុំបារម្ភពីសុខភាពរបស់ពួកគាត់ទាំងអស់គ្នា In the morning and the afternoon, and I'm honestly worried about their health ប៉ុន្តែ sometimes. ខ្ញុំទប់គាត់ដែរថាបើសិនជាអស់កម្លាំងសូមសម្រាក And I tell them, if you're tired, just take a break. ដូចលោកពូគាត់មានជំងឺបេះដូងទៀត Like Uncle here, he's got heart problems. ខ្ញុំបារម្ភមែនទែនទៅស្ម័គ្រចិត្តមួយពួកខ្ញុំបើសិនជាអស់កម្លាំងឬមានអារម្មណ៍អត់ស្រួលសូមសម្រាកខ្ញុំអត់ចង់ឲ្យពួកគាត់ឈឺទេ And I just don't want him to be sick. So I tell him, if you're tired, you ប៉ុន្តែ can ភាព rest. ឆេះឆួលរបស់ខ្ញុំមិនអាចទប់ជាមួយភាពឆេះឆួលរបស់ពួកគាត់បាន But these guys are so passionate, I cannot hold them back. ខ្ញុំទប់អត់ជាប់ទេគាត់មកទាំងព្រឹកទាំងល្ងាច They come in the morning and the afternoon all week long. ខ្ញុំសឹងតែសុំបបគឺទៅថាកុំអីកុំខ្ញុំខ្លាចគាត់ឈឺ And I'm like, it's okay, you can go home. I'm worried you're going to get ប៉ុន្តែដោយសារតែបទពិសោធន៍របស់គាត់ជាមួយព្រះអង្គភ្លើងបានឆេះនៅក្នុងដួងចិត្តរបស់គាត់ភាពឆេះឆួលនេះបានឆេះរៀលដាល់ទៅកាន់កន្លែងផ្សេងទៀត But because they had an encounter with God, their passion ធ្វើឲ្យគាត់ cannot be stopped. លះបង់ពេលវេលារបស់គាត់ស្ម័គ្រចិត្តចុះទៅផ្សាយដំណឹងល្អ And now they just give up all their time to go share the gospel. សូមទៀតដៃសរសើររំកាងព្រះអង្គ They give him a hand. អ្វីដែលខ្ញុំប៉ះពាល់ដែលអមវុធីគាត់និយាយថាលោកគ្រូខ្ញុំ69ឆ្នាំហើយខ្ញុំអត់ដឹងថាខ្ញុំសល់ពេលវេលាប្រមាណទៀតទេខ្ញុំចង់បកគលជីវិតមួយនេះបម្រើព្រះអង្គ And he said, even though I'm
69 years old, I just feel like I want to give every last day of my life to God. គាត់រកឃើញគោលបំណងធំនៃជីវិតរបស់គាត់ He found the purpose of his life. ហើយរាល់ថ្ងៃខ្ញុំឃើញមុខគាត់មានអំណរខ្លាំងមែនទែន And every day I see him, he's so joyful. អំណរលើសជាងអ្នកដែលមានទ្រព្យសម្បត្តិច្រើនទៅទៀត So much more joy than somebody who អំ has ណរ lots ជាង of អ្នក money. ដែលជោគជ័យទៅទៀត So much more joy than somebody who has a lot of នេះជា success. នេះជាអំណរដែលព្រះអង្គបានឲ្យពួកគាត់ This is the joy that God has given. ពួកគាត់សុទ្ធតែលះបង់ទាំងពេលវេលាផ្ទាល់ខ្លួនដើម្បីធ្វើការងារទាំងអស់ហ្នឹង And they give up their time to do this. ហើយនៅទីនេះយើងមានដារីដែរ And then we have Bangari. គាត់ជាសមាជិកម្នាក់នៅក្នុងក្រុមតូច She's a volunteer in our small group. គាត់ជាម្នាក់ដែលមានចិត្តឆេះឆួល And she's so passionate. ជាម្នាក់ដែលមានចិត្តឆេះឆួលផ្សាយនឹងល្អអ្នកចិត្តខាងគាត់ She's really passionate to share the gospel with her neighbors. គាត់បានស្ម័គ្រចិត្តទៅមួយពួកខ្ញុំហ៎ And she doesn't come out with me. តែគាត់ស្ម័គ្រចិត្តខ្លួនឯង She just goes out on her ទៅ own អធិដ្ឋានឲ្យអ្នកចិត្តខាង to go pray for her neighbors. វ៉ាវខ្ញុំមានអារម្មណ៍ថាខ្ញុំប៉ះពាល់ខ្លាំងមែនទែន And I'm so touched by this. នៅពេលដែលគាត់ឃើញអ្នកចិត្តខាងគាត់ពិបាកចិត្តគាត់តែងតែចែកចាយគាត់តែងតែអធិដ្ឋានឲ្យគាត់តែងតែលើកទឹកចិត្ត And when she sees her neighbors, she goes and she encourages them. And she's always asking to pray for them. បងស្រីមេភូមិ And I also want to honor our village chief here. វ៉ាវតែគាត់ទៅតែស្គាល់ទៅតែជឿព្រះអង្គទេ She's a new believer to Jesus. ប៉ុន្តែគាត់ស្រេកឃ្លានចង់បានព្រះអង្គមែនទែន She's so excited and គាត់មករៀនព្រះ thirsty បន្ទូល for ព្រះ more អង្គ God. ឲ្យតែថាលឺមានវគ្គរៀនអីគឺគាត់មករៀនទាំងអស់ And it doesn't matter what kind of program we have, morning, evenings, Wednesdays, Thursdays, Tuesdays, she'll be there. បងប្អូននៅពេលដែលគាត់ឃើញអ្នកណាម្នាក់ពិបាកនៅក្នុងភូមិដែលវេទនា She sees anybody who's having a difficult time in her village. គាត់យកពេលវេលាផ្ទាល់ខ្លួនទៅលើកទឹកចិត្តពួកគេ She uses her own time to go and encourage ទៅថែ them, ទាំពួកគេ to go take care of ហៅ them, ពួកគេមកព្រះវិហារ to invite them to church. ទាំងពួកគេអត់ដែលស្គាល់ព្រះសោះ They never known Jesus. នេះជាដួងចិត្តនេះជាគោលបំណងដែលបងបានដាក់នៅក្នុងជីវិតរបស់គាត់ This is the purpose that God has put in her life. ហើយអ្វីដែលគាត់និយាយគឺគាត់មានអំណរខ្លាំងមែនទែន And she says, I am so joyful. អំណរលើសជាងអ្វីដែលគាត់ធ្លាប់មានពីមុនមក The joy is better than anything I've experienced before. ហើយខ្ញុំចង់ផ្ដល់កិត្តិយសដល់ម្នាក់ទៀត And I want to honor someone else. បើគាត់ខាងតិចនិច This is Bo. He's our technique leader. ខ្ញុំស្រឡាញ់ដួងចិត្តរបស់គាត់មែនទែន I love his heart. បងប្អូនដឹងមិននៅពេលដែលយើងមានគ្រប់ពេលដែលយើងមានការថ្វាយបង្គំ You know, when we worship, គាត់ជាម្នាក់ដែលកាន់ខាងតិចនិច he's in the back doing the technique គាត់រៀបចំ stuff. តិចនិចនឹងរួចរាល់ He's fixing it all. គាត់តែងតែយកពេលតែសេះសល់គាត់អធិដ្ឋានឲ្យអ្នកដែលមកចូលរួម And then as he's doing it, he's praying for the people មាន who ពេលមួយ are joined. គាត់កំពុងតែធ្វើការមមាញឹកខ្លាំង Sometimes he has to really នៅពេល focus. ដែលឃើញលោកយាយម្នាក់គាត់ពិបាកដើរ And then he sees a little grandma coming គាត់ຕົកតិច in. និចរបស់គាត់ម្ដុំសិន She's having a hard time ហើយចុះ walking. មកហើយអធិដ្ឋានឲ្យលោកយាយម្នាក់នោះ He just leaves his technique stuff behind and goes to pray for the grandma. ខ្ញុំមានអារម្មណ៍ថាវ៉ាវនេះគឺជារូបកាយរបស់ព្រះគ្រីស្ទ And I just feel like this is the body of Christ. នេះគឺជាភាពឆេះឆួលដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់គាត់ This is the passion that he has put in us. នៅពេលដែលគាត់មានភ្លើងដែលមកពីព្រះអង្គគាត់ចាប់ផ្ដើមឆេះឆួលនៅក្នុងខ្លួនឯងហើយចាប់ផ្ដើមបញ្ឆេះទៅកាន់អ្នកដទៃផ្សេងទៀត And their fire has gone out to others. ចឹងខ្ញុំចង់អរគុណពួកគាត់ទាំងអស់គ្នា And I just want to say thank you សូម to តែដៃ each សម្រាប់ of ពួក you. គាត់ម្ដងទៀតអរគុណ Give ច្រើន them a អរ hand. គុណអរគុណហើយខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាថាយើងទាំងអស់គ្នាជារូបកាយរបស់ព្រះអង្គ And I want to say that you are the body of Christ. មានមនុស្សជាច្រើនផ្សេងទៀតដែលកំពុងតែឆេះឆួល There's a lot of people that are តែខ្ញុំរៀប passionate. រាប់អត់អស់ទេ And I cannot honor everybody. តែខ្ញុំចង់ប្រាប់បងប្អូនថាយើងមកទីនេះមិនមែនចៃដន្យនោះទេ All I can say is you are not here by accident. យើងគឺជាផ្នែកមួយដែលអាចផ្លាស់ប្ដូរប្រទេសយើងបាន You are a part that can transform your country. យើងជាផ្នែកមួយដែលអាចផ្លាស់ប្ដូរពិភពលោកនេះបាន We are a part and we can influence our world. ដូច្នេះសូមកុំលាក់ពន្លឺរបស់យើងទៀត Don't hide your light.
ជប់សុំក្រោកឡើងហើយធ្វើជាគំរូល្អ Arise and be a good example. ក្រោកឡើងនាំដំណឹងល្អនាំការព្យាបាលនាំការស្ដារឡើងវិញទៅកាន់មនុស្សជុំវិញខ្លួនយើង Share the gospel. Pray for the sick. ពួកគេកំពុងតែរងចាំយើង The people, the lost, they wait for គេកំពុង us. តែរងចាំយើងទាំងអស់គ្នាឲ្យក្រោកឡើងឲ្យភ្លឺ They wait for us to shine. ខ្ញុំចង់បងប្អូនទាំងនេះក្រោកឈរឡើង Please stand up. ហើយខ្ញុំជឿថាម្នាក់ដែលនៅទីនេះនឹងនាំការផ្លាស់ប្ដូរនឹងជះឥទ្ធិពលទៅកាន់អ្នកដទៃផ្សេងទៀត And I believe that you are people of influence that will be influencing others. ព្រោះយើងជារាជរើសតាំងរបស់ព្រះ Because we are the chosen of God. ហើយព្រះអង្គមិនដែលរើសអ្នកណាម្នាក់ដោយចៃដន្យនោះឡើយ He doesn't choose us by accident. ពីព្រោះព្រះអង្គឃើញអ្វីមួយដែលអស្ចារ្យនៅក្នុងជីវិតរបស់យើង Because He's seen something amazing in your life. សូមបើកដួងចិត្តឲ្យទទួលយកភ្លើងនៃភាពចេះឈួររបស់ព្រះអង្គជាមួយគ្នា Let's open our hearts and receive the passion of God. ព្រះយេស៊ូវគុណអរគុណព្រះអង្គ Jesus, thank you នៅថ្ងៃនេះគូនបានឃើញអ្វីដែលព្រះអង្គបានធ្វើ that we saw what you did today. ដើម្បីប្រគល់ភ្លើងនៃភាពចេះឈួរនេះមកកាន់ពួកយើងព្រះអង្គលះបង់ព្រះជន្មនៅលើឈើឆ្កា That in order for us to receive your passion, you had to give up your life. វាជាសារមួយដែលព្រះអង្គប្រាប់ថាវាជារឿងដែលសំខាន់នៅពេលខ្ញុំមានភ្លើងនៃភាពចេះឈួរនេះ And this message is so important as we receive your passion. ពីព្រោះវានឹងអាចនាំការផ្លាស់ប្ដូរទៅកាន់គ្រួសាររបស់ពួកកូន Because it can bring the change in our វានឹងនាំការ families. ផ្លាស់ប្ដូរទៅកាន់សង្គមជាតិរបស់ពួកកូន It can bring the change in our នាំការ community ផ្លាស់ប្ដូរទៅកាន់ប្រទេសជាតិហើយទាំងពិភពលោកទាំងមូល and in our world. ព្រះអង្គគុណអធិដ្ឋាននៅថ្ងៃនេះបើកចិត្តទទួលយកភ្លើងនៃភាពឆេះឆួររបស់ព្រះអង្គ Today, God, we open our heart to receive your passion. បើភ្លើងរបស់យើងប្រុងរលត់ព្រះអង្គសូមដុតបញ្ឆេះថែមទៀត God, ignite our passion even more. សូមដុតបញ្ឆេះថែមទៀត Burn our hearts សូមជួយយើងឲ្យ passion. ក្រោកឡើងហើយបំភ្លឺពន្លឺរបស់ព្រះអង្គ That we will stand and shine នៅ your ក្នុងព្រះ light. នាមព្រះយេស៊ូវគ្រីស្ទ In